សៀវភៅសិក្សាចំនួន3300ក្បាលនិងថវិកាចំនួន1លាន880,000រៀលបានចែកជូនសិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូនៅសាលាបឋមសិក្សាភូមិគោស្រុកសំរោងទងខេត្តកំពង់ស្ពឺ។ នៅព្រឹកថ្ងៃសៅរ៍ទី24ឧសភា2025ឧត្តមសេនីយ៍តូឡោមីងហួតនិងភរិយាបាននាំយកសៀវភៅសិក្សាចំនួន3300ក្បាលនិងថវិកាចំនួន1លាន880,000រៀលមកចែកជូនសិស្សានុសិស្សចំនួន454នាក់និងលោកគ្រូអ្នកគ្រូស្ថិតនៅសាលាបឋមសិក្សាភូមិគោឃុំសម្បូរស្រុកសំរោងទងខេត្តកំពង់ស្ពឺ។ នាឱកាសនោះក៏មានការចូលរួមពីលោកសុកសុខារិទ្ធនាយកសាលាបឋមសិក្សាភូមិគោលោកនូសវណ្ណរីក្រុមប្រឹក្សាឃុំសម្បូរតំណាងលោកមេឃុំលោកមេភូមិទាំងពីរភូមិលោកគ្រូអ្នកគ្រូនិងមេដាបៃតាអាណាព្យាបាលសិស្សបានចូលរួមផងដែរ។ លោកសុកសុខារិទ្ធនាយកសាលាបឋមសិក្សាភូមិគោបានឡើងគោរពរាយការណ៍ជូនឯកឧត្តមគណៈអធិបតីអំពីការកកើតសាលាបឋមសិក្សានេះនិងកសាងសមិទ្ធផលនានានៅក្នុងសាលាក្រោមម្លប់សន្តិភាព។ នៅក្នុងនោះលោកនូសវណ្ណរីក្រុមប្រឹក្សាឃុំសម្បូរលោកមេឃុំបានឡើងគោរពរាយការណ៍ជូនឯកឧត្តមអំពីការកសាងសមិទ្ធផលនានានៅក្នុងសាលាដែលលោកមេឃុំបានជួយកសាងក៏ដូចជាមន្ត្រីសាលាឃុំនិងសប្បុរសជនបានចូលរួមកសាងផងដែរ។ លោកក៏បានគោរពរាយការណ៍ជូនបន្ថែមអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់លោកនិងបញ្ហាសន្តិសុខសង្គមមានភាពល្អប្រសើរ។ ក្រោយពីស្ដាប់របាយការណ៍របស់លោកនាយកសាលាបឋមសិក្សានិងក្រុមប្រឹក្សាឃុំរួចឯកឧត្តមឧត្តមសេនីយ៍តូឡោមីងហួតបានសម្ដែងនូវការអបអរសាទរចំពោះសមិទ្ធផលថ្មីៗនៅក្នុងសាលាបឋមសិក្សាភូមិគោដែលស្ថិតនៅក្នុងភូមិគោឃុំសម្បូរស្រុកសំរោងទងខេត្តកំពង់ស្ពឺ។ ទន្ទឹមនឹងនោះឯកឧត្តមឧត្តមសេនីយ៍តូបានស្នើដល់គណៈគ្រប់គ្រងលោកគ្រូអ្នកគ្រូត្រូវយកចិត្តទុកដាក់ថែរក្សាសមិទ្ធផលនានាដែលមានឲ្យបានសមស្របនិងទទួលបាននូវសោភ័ណភាពដើម្បីប្រើប្រាស់និងគោរពសក្ការៈជាឧត្តមប្រយោជន៍សម្រាប់កុមារគ្រប់រូបទទួលបានការអប់រំមានគុណភាពប្រកបដោយសមធម៌និងបរិយាបន្ន។ លោកឧត្តមសេនីយ៍តូបានបន្ថែមថាយើងពិតជាមានមោទកភាពខ្លាំងណាស់ចំពោះការចូលរួមឧបត្ថម្ភគាំទ្រអំពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្មែរដោយពួកគាត់បានលះបង់នូវធនធានជាបន្តបន្ទាប់នៅក្នុងការរួមចំណែកកសាងសមិទ្ធផលនៅតាមសាលារៀនដោយឯកឧត្តមបានគូសបញ្ជាក់ថាសមិទ្ធផលទាំងឡាយដែលមាននៅកម្ពុជាដូចពេលបច្ចុប្បន្នគឺកើតចេញពីកត្តានៃសុខសន្តិភាពរបស់ប្រទេសជាតិបើគ្មានសន្តិភាពទីនោះយើងក៏គ្មានឱកាសកសាងសមិទ្ធផលផ្សេងៗដូចពេលនេះដែរ។ ឯកឧត្តមបានសង្កត់ធ្ងន់ថាសន្តិភាពពិតជាសំខាន់ណាស់ជាមូលដ្ឋានគ្រឹះនៃអាយុជីវិតប្រជាជនសេដ្ឋកិច្ចជាតិជាអ្វីអ្វីគ្រប់យ៉ាងដែលត្រូវចាប់ផ្ដើមពីសន្តិភាពទៅហេតុនេះសូមបងប្អូនចូលរួមរក្សាការពារសន្តិភាពឲ្យបានជាដាច់ខាតជាមួយរដ្ឋាភិបាលគឺបន្តធ្វើយ៉ាងណាថែសុខភាពអនាម័យនិងបរិស្ថានបានល្អកុំឲ្យមានបញ្ហាគ្រឿងញៀននៅក្នុងភូមិនិងកុំឲ្យមានក្មេងទំនើងនិងវិស័យអប់រំមានសាលារៀនឲ្យបានសន្តិភាពវិន័យល្អឡាក់និងឡាក់ដូច្នេះហើយសូមយើងទាំងអស់គ្នាចូលរួមនៅក្នុងការថែរក្សាសន្តិភាពនេះឲ្យបានជាប់លាប់ជានិច្ចនិរន្តរ៍ដើម្បីកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យទទួលបាននូវការរីកចម្រើនរុងរឿងបន្ថែមទៀតក្រោមម្លប់នៃសុខសន្តិភាពនិងក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបន្តវេនប្រកបដោយធម៌ពលដែលមានគោលនយោបាយដ៏មុតស្រួចនៅក្នុងកិច្ចការអភិវឌ្ឍប្រទេសជាតិឲ្យសម្រេចបាននៅតាមគោលដៅដែលបានដាក់ចេញដើម្បីកែប្រែជីវភាពរបស់ប្រជាពលរដ្ឋឲ្យបានខ្ពង់ខ្ពស់ឡើងនិងការកាត់បន្ថយភាពក្រីក្រឲ្យបានជាអតិបរមា។ ឆ្លៀតនៅក្នុងឱកាសនោះឯកឧត្តមនិងភរិយាបានពំនាំយកសៀវភៅសិក្សាចំនួន3300ក្បាលនិងថវិកាចំនួន1លាន880,000រៀលមកចែកជូនសិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូនៅសាលាបឋមសិក្សាភូមិគោនិងជូនថវិកាដល់មន្ត្រីសាលាឃុំសម្បូរលោកមេភូមិចំនួន2ភូមិនិងមេដាបៃតាសិស្សដែលបានចូលរួមផងដែរ។ តម្លៃ99ដុល្លាររៀនមួយខែព្រីជូនមួយខែសាលាបង្វឹក Plan A Education យើងខ្ញុំចាប់បើកហើយបង្រៀនគោលមុខវិជ្ជាជាច្រើនដូចជាគណិតវិទ្យារូបគីមីនិងជីវវិទ្យាចាប់ពីថ្នាក់ទី5ដល់ថ្នាក់ទី12ហើយមានតម្លៃពិសេសសមរម្យត្រឹមតែ99ដុល្លារក្នុងមួយខែរៀនមួយខែព្រីជូនមួយខែ។ សូមទំនាក់ទំនងលេខទូរស័ព្ទ093 60 60 26សូមអរគុណ។ សាលាបង្វឹក Plan A ដំណើរឆ្ពោះទៅកាន់និទ្ទេស A។